សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe លោកមនរ៉េតាព័ត៌មានថ្មីពីការឆ្លងរាលដាលជំងឺកូវីដ-19 បាទអរគុណអ្នកស្រីសុជីវីតាមពិតព្រឹត្តិការណ៍នៅឯប្រទេសកម្ពុជានេះបើយើងឃើញតែក្នុងរយៈពេល4ថ្ងៃនេះដូចមានសេចក្តីរាយការណ៍របស់អ្នកស្រីខែសំណងហើយអ្នកស្រីសុជីវីក៏បានលើកពីខាងដើមដែរគឺចំនួននៃអ្នកដែលផ្ទុកជំងឺកូវីដ-19 ដែលរកឃើញថ្មីថែម 83 អ្នកហើយដែលជាជនជាតិចិនអញ្ចឹងនៅក្នុងថ្ងៃចុងក្រោយដែលថែម ការងារអីហ្នឹងក៏គេចាត់វិធានការបន្ថែមដែរដោយថារហូតដល់ពីសប្តាហ៍ឬក៏ពេលវេលាហ្នឹងអាចលើកទៅពេលក្រោយទៀតដោយយកហេតុផលថាដើម្បីបង្ការជំងឺកូវីដ-19 ហើយក៏មានការមិនទល់ដែរថាអញ្ចឹងរឿងករណីមេបពប្រឆាំងលោកកម្មសុខានោះមិនដឹងថាត្រូវអូសបន្លាយពេលយូរដល់ប៉ុណ្ណាទេនៅស្រីសុជីវីបាទ
ចាអឺតកតងទៅនឹងវិធានការនឹងដែរចំពោះលោកមូនអរ៉េតលោកមើលឃើញយ៉ាងម៉េចនៅពេលដែលការឆ្លងរាលដាលនឹងឡើងវិញហើយតកតងទៅដល់ក្លឹបកំសាន្តកតកតងទៅដល់សាលារៀនហើយនឹងទីកន្លែងមួយចំនួនទៀតនឹងតើអាចអនុវត្តអីបានយ៉ាងម៉េចទេមកទៅអាចនឹងបង្ការបានទេឬក៏អាចថានឹងមានបញ្ហាអីនៅក្នុងចំណុចវិធានការនឹងដែរទេចាអគុណអ្នកស្រីសុជីវីវិធានការរបស់រដ្ឋាភិបាលយើងឃើញហើយគឺមានខាងក្រសួងអីហ្នឹងគឺឲ្យសាលារៀនហ្នឹងផ្អាកនៅខេត្តកណ្ដាលនិងខេត្តនៅទីក្រុងភ្នំពេញហ្នឹងពីសប្ដាហ៍សិនគឺបិទទាំងអស់ទាំងសាលាឯកជននិងសាលារដ្ឋប៉ុន្តែក្លឹបកំសាន្តនោះក៏មានបិទជាហូរហែហើយមួយថ្ងៃនេះហ្នឹងគឺថែមបិទកន្លែងសំខាន់សំខាន់3កន្លែងផ្សេងទៀតនិយាយទៅសរុបទៅការដែលបិទទីតាំងដែលសង្ស័យថាពាក់ព័ន្ធនឹងព្រឹត្តិការណ៍COVID-19 នៅក្នុងសហគមន៍លើកទី3នេះគឺមានការឡើងដល់ជិត40ទីតាំងទៅហើយហើយនៅក្នុងនោះក៏យើងឃើញសារអំពីមនីយរបស់លោកហ៊ុនសែនម្សិលមិញដែរសូមឲ្យប្រជាពលរដ្ឋនឹងនៅក្រុងភ្នំពេញនឹងកុំចេញទៅណាចំណាយឯអ្នកមកពីក្រៅក្រុងនឹងបើអាចព្យាបាលបាននឹងគឺកុំចូលក្រុងអីអញ្ចឹងតែយ៉ាងណាលោកមិនបានបិទពិធីអាពាហ៍ពិពាហ៍នៅកោះពេជ្រឬក៏នៅទីកន្លែងផ្សេងទៀតទេគឺគ្រាន់តែសូមអង្វរឲ្យម្ចាស់ដើមទានប្រធានដើមបុណ្យឬពិធីការនឹងពជាពេលបានក៏ពជាប៉ុន្តែបើថាសិនមិនពជាបានក៏នាំគ្នាធ្វើទៅប៉ុន្តែកុំឲ្យមានមនុស្សចូលរួមច្រើនកកកហើយក៏មានការរិះគន់ដែរថាបើមិនបិទឲ្យឲ្យពជាប្រត់ទៅហូបការហ្នឹងតែគាត់ទៅហូបយ៉ាងម៉េចដោយពាក់ម៉ាស់ពាក់អីនោះបាទចាងាកមកមួយចំណុចទៀតដែរតកតោនឹងពេលនេះកម្ពុជាហ្នឹងមានវ៉ាក់សាំងដែលចែកចាយទៅដល់តាមបណ្ដាខេត្តហើយក្នុងហ្នឹងមានខេត្តមិនតិចជាង10ទេដែលដឹងថាបញ្ជូនវ៉ាក់សាំងនេះទៅដើម្បីចាក់ជូនប្រជាពលរដ្ឋឲ្យទាន់ពេលវេលាទប់ស្កាត់ការឆ្លងរាលដាលជំងឺ Covid-19 នេះតើលោកមនរ៉េតមានព័ត៌មានអីថ្មីអំពីរឿងនេះទេតើចំនួនអ្នកចាក់វ៉ាក់សាំងនឹងបានកើនឡើងទេនៅពេលដែលមានករណីផ្ទុះជំងឺ Covid-19 នៅក្នុងសហគមន៍ជាថ្មីនឹងចា៎អរគុណអ្នកស្រីសុជីវីណាស់សំណួរនេះគឺសំខាន់ណាស់ដោយសារតែយើងឃើញថាមករយៈពេលចុងក្រោយតាំងពីវ៉ាក់សាំងចិនស៊ីណូហ្វាមជូនយកមកដល់កម្ពុជានៅថ្ងៃទី7ខែកុម្ភៈមកគឺខាងមន្ត្រីជាន់ខ្ពស់នៅក្នុងជួររដ្ឋាភិបាលទាំងមន្ត្រីយោធាផងហ្នឹងគឺហាក់បីដូចជាសម្ដែងការស្ម័គ្រចិត្តទៅដើម្បីយកវ៉ាក់សាំងហ្នឹងដើម្បីចាក់ជាគំរូដល់អ្នកដទៃឲ្យចាក់វ៉ាក់សាំងទៀតក៏ប៉ុន្តែរហូតមកដល់ពេលនេះល្បឿននៃការចាក់វ៉ាក់សាំងហ្នឹងហាក់បីដូចជានៅមានចន្ទុះយឺតយ៉ាវឬក៏អាចថាយឺតណាស់ដោយសារតែមកដល់ពេលនេះទើបតែចាក់បានជិត6000អ្នកតែប៉ុណ្ណឹងទេហើយវ៉ាក់សាំងមានដល់ទៅ600000ដុសឯណោះដែល300000សម្រាប់ក្រសួងការពារជាតិនិង300000សម្រាប់ទៅក្រសួងសុខាភិបាលហើយរហូតមកដល់ពេលនេះគឺអត្រានៃការចាក់វ៉ាក់សាំងហ្នឹងហាក់បីដូចជាថយចុះខ្លាំងមែនទែនប្រហែលអាចមកពីដោយសារតែកំពុងតែប្រទេសហ្នឹងជួបបញ្ហាវិបត្តិនៃរលកទី3នៃការឆ្លងនៅក្នុងសហគមន៍ក៏មិនដឹងទើបធ្វើឲ្យការចាក់វ៉ាក់សាំងនេះហាក់បីដូចជាមិនមានការកើនឡើងទេតែយ៉ាងណាក្រសួងសុខាភិបាលបានប្រកាសឲ្យថាវ៉ាក់សាំងនេះត្រូវចាក់ចាប់ពីថ្ងៃម្សិលមិញថ្ងៃ22កុម្ភៈហ្នឹងគឺនៅតាមខេត្តទៀតក៏មុននឹងចាក់តែនៅទីក្រុងទេហើយយើងនឹងតាមដានបន្តទៀតថាតើវ៉ាក់សាំងនេះនឹងបានទលំទលាយប៉ុណ្ណាប៉ុន្តែខ្ញុំឆ្លៀតឱកាសនេះសូមជម្រាបថាបន្ថែមទៅលើវ៉ាក់សាំងនេះគឺមានវ៉ាក់សាំងនឹងមានសម្រាប់តែ COVID-19 ដែលជាជំងឺដែលមានបច្ចុប្បន្នប៉ុន្តែកម្លាយថ្មីបំផ្លែងថ្មីនឹងគ្មានវ៉ាក់សាំងណាទេគំថាឡើយវ៉ាក់សាំងចិនវ៉ាក់សាំងដតៃទៀតនឹងក៏មិនមានដែរថ្ងៃនេះអ្នកស្រីអូវិនឌីនដែលជាអ្នកនាំពាក្យក្រសួងសុខាភិបាលធ្វើសនសិទ្ធិកសែតមួយនៅស្រីសុជីវីដើម្បីពន្យល់អំពីថាវ៉ាក់សាំងCOVID-19 ហ្នឹងមានប្រភពមកពីណាក្រសួងហាក់បីដូចជាចង់ច្រានចោលព័ត៌មានដែលថាមានពាក្យចចាមរានថាជំងឺ COVID-19 នេះអាចមានឆ្លងនៅប្រទេសកម្ពុជាតាំងពីយូរហើយតាមពិតអ្នកស្រីអូវិនឌីនថាមិនមានប្រភពណាដែលអាចនឹងផ្សារភ្ជាប់ការឆ្លងជំងឺ COVID-19 នៅកម្ពុជាបើទោះជាគេរកឃើញមេរោគ COVID សន្តាននៃទម្រង់នៃមេរោគប្រភេទនេះមាននៅក្នុងសត្វបជាវដែលស្រដៀងនឹង COVID-19 ប៉ុន្តែអ្នកស្រីថាមិនមែនជាជំងឺ COVID-19 ទេតែអ្វីដែលជាការលើកឡើងរបស់អ្នកស្រីអូវិនឌីននឹងវាស្រដៀងគ្នាទៅនឹងអ្វីដែលអង្គការសុខភាពពិភពលោកបានរកឃើញដែរនៅវូហានដែលចុះទៅទីនោះនឹងគឺគាត់រកឃើញថាជំងឺ COVID-19 នេះមានប្រភពចេញមកពីភ្នាក់ងារចម្លងនឹងគឺសត្វហើយអាចមានសត្វបជាវនិងសត្វព្រៃដទៃទៀតហើយក៏ស្របគ្នាទៅនឹងអ្វីដែលអ្នកវិទ្យាសាស្ត្រនៅកម្ពុជានឹងរកឃើញសត្វបជាវមួយប្រភេទនៅរូងភ្នំកម្ពុជានឹងកាលពី10ឆ្នាំមុនបជាវនឹងយកមកຕົក
ស្តុកទុកនៅបន្ទប់ពិសោធន៍ហើយក៏ពិនិត្យទៅធ្វើតេស្តទៅឃើញថាមានសន្តាន 92% ស្រដៀងនឹងជំងឺ COVID-19 តែបច្ចុប្បន្ននេះក៏គេរកឃើញនៅខេត្តយូណានប្រទេសចិនដែរដែលមានសន្តាននឹងមានទម្រង់ស្រដៀង COVID-19 ដល់ទៅ 96% អញ្ចឹងសរុបទៅអត់ទាន់មានប្រភពណាច្បាស់លាស់អំពីថាតើជំងឺ COVID-19 នេះចេញមកពីណាឲ្យច្បាស់ទេបាទចាអរគុណច្រើនលោកមួងណារ៉េតចាដែលបានផ្ដល់ព័ត៌មានក្បោះក្បាយតកតលនឹងជំងឺ COVID-19 រាលដាលនៅក្នុងសហគមន៍ហើយក៏មានបន្ថែមព័ត៌មានពីដើមហេតុនៃជំងឺ COVID-19 អីជាដើមនេះចាសូមអរគុណច្រើនលោកមួងណារ៉េតចាសូមជម្រាបលាលោកត្រឹមប៉ុណ្ណេះចាអរគុណអ្នកស្រីសុជីវីបាទសូមជម្រាបលាអរគុណ